សម្រាប់បងប្អូនដែលចង់ចិញ្ចឹមហ្វូដំងឬក៏ធ្លាប់មានគោដែរប៉ិនគោបងប្អូនទូទួលគេហៅគោកដៅក្លាតទៅណាអញ្ចឹងយើងចង់ចិញ្ចឹមគោណាដែលវាជាទូទៅទូទៅនៅក្នុងប្រទេសរបស់យើងអញ្ចឹងខ្ញុំសូមណែនាំគោប្រភេទនេះដែលគេហៅថាគោកាត់ខ្មៃយើងការដែលយើងចិញ្ចឹមគោកាត់ខ្មៃយើងបើយើងចេញដើមប្រហែល5000ដុល្លារយើងអាចទទួលបានគោចំនួន6ទៅ7ក្បាលនៅក្នុងឱកាសហាងឆេងគោធូថ្លៃអញ្ចឹងបើបងប្អូនយកតម្លៃ កູ້5000ដុល្លារហ្នឹងទៅទិញមេគោតើជាគោប្រទេសជិតខាងយើងហ្នឹងគឺថាបានដល់ថា1ឬក៏2អីទេអញ្ចឹងគឺគោគេឆ្លៃប៉ុន្តែសួរថានៅពេលដែលយើងចិញ្ចឹមយើងប្រកាសជាជួបហានិភ័យពេលយើងចិញ្ចឹមហ្នឹងវាអាចគោហ្នឹងដួលគោហ្នឹងបាក់ជើងគោហ្នឹងសបូនអត់ល្អហើយបើសិនជាយើងទិញគោប្រភេទនេះយកទៅចិញ្ចឹមភាគរយដែលយើងចិញ្ចឹម ដើមប៉ុនគ្នាប៉ុន្តែយើងបាន16អញ្ចឹង6បើយើងនិយាយពីរឿងប្រូបាវិញក៏យ៉ាងហើយហោចណាស់ក៏យើងស្អយបាន4ដែរគោដែលយើងអាចដាក់បានកោនណាណាប៉ុន្តែគោកាត់ខ្មៅយើងកម្រថាវា មានបញ្ហាច្រើនណាស់ដោយសារគោប្រភេទនេះវាធន់មែនតែនហើយណាមួយវានៅក្នុងប្រទេសយើងស្រាប់ហើយបើមិនជាបងប្អូនទៅយកគោដែលជាប្រភេទគោឡាយគោស្អាតវាល្អវាល្អមើលពិតមែនប៉ុន្តែបើមិនជាយើងយកលួយប៉ុណ្ណឹងទិញបាន2ក្បាលបើចោះបើភាគរយប្រូបាបតើវាអាចជួបហានិភ័យនៅលើគោយើងវាខូចសបូនខូចអីអត់យើងអាចបកកាត់ទេអញ្ចឹងស្គិតចិត្តថាយកច្រើនក្បាលចោះប៉ុន្តែបានភាគរយ1គឺ គឺយើងកើនណាយើងបានលេខបោកក៏មកលេខដកអញ្ចឹងបងប្អូនយើងអាចដាក់បានល្អល្អបានហើយការដែលយើងចិញ្ចឹមគោប្រភេទនេះវាស្រួលណាយើងប្រាប់ស្មៅឲ្យស៊ីទៅហើយបងប្អូនទិញចម្បងស្តុកទុកពេលល្ងាចសម្រាប់ឲ្យគោស៊ីលៀងមាត់នៅពេលដែលវាស៊ីស៊ីស្មៅពេលថ្ងៃហើយអញ្ចឹងគឺយើងអាចចិញ្ចឹមបានណាយើងអត់ស្ូវការប្របាក់ថែទាំអីខ្លាំងដូចគោដែលជាប្រភេទគោឡាយគោកាត់ថៃអីទេ